ថ្ងៃនេះជាថ្ងៃអមដ៏សប្បាយសម្រាប់ព្រះសាគមយើងដោយសារយើងបានជួបជុំគ្នាថ្វាយអភិបុជាជួលឆ្នាំវៀតណាមយើងហើយជាពិសេសនៅថ្ងៃនេះលោកអភិបាលអូលីវៀជាទីគោរពសូមតាមចាប់ពោជួយបងប្អូនហើយបងតាមជួយអរិយាបាលោកផងតាមរយពេញមារីដែលជាមហាសន្តិនៃគ្រីស្ទតាមរយសន្តាយូសេបជាស្វាមីរបស់ព្រះញៀមតាមរយសន្តាផុសវ៉ាក់សាវីតាមរយសន្តាសន្តិនៃឡាយសូមព្រះមីទេជាជាសពកាព្រះវេដាព្រះវត្តានៅព្រះញៀមដ៏វិសុទ្ធជាទឹកគោដល់អស់បងប្អូននៅក្នុងឱកាសឆ្នាំថ្មីនេះ Amen.